បងយើងឥឡូវនៅក្លឹបបាទមើលជួរជួរជួរគូសៀងហៃតិចមើលអេចោលរោជួរគូសៀងហៃលើជួរមុំបាទអាអូនៅមួយលោកពុកទៀតហ៎យ៉ាពុកក្មេងពុកធ្វើអីហ្នឹងបងជិះជួរសាប់យ៉ាពុកតាមដានដែរហ្នឹងតាមដានដល់មុំដល់មុំហើយយកមកកាមេរ៉ាមកដល់មុំដល់មុំហ៎មិនមិនមិនឲ្យគូក្មេងយើងនេះយើងធ្ងន់នេះមិនតែស្ទាន់ថងអត់ទេធ្ងន់មែនតើបងប្អូនខ្ញុំមិនធីមបុកដោធ្ងន់មែនទេបាត់ថងបុកដោបងបាទបាត់ថងបុកដោអឺកូនធីមឯងបាត់ថងកូនធីមឯងកូនធីមបងធន់កូនធីមមានញ៉ាបុកដោញ៉ាបុកដោគូក្មេងបុកដោបាត់ថងបុកដោរីហ៊ូឥឡូវរីហ៊ូមាសបុកដោឥឡូវរីហ៊ូមាសបុកដោបាទមិនដែរគូក្មេងមើល poster នេះឲ្យមិនដែរគូក្មេងនេះស្គាល់3នាក់នេះច្បាស់ទីថ្ងៃហ្នឹងហ៎ក៏ច្បាស់ហ្មងហ្នឹងបងអូយ៉ាពួកស្រុកប្រកួតកម្មវិធីមួយគ្នាអូហើយស្គប់ជាពួកម៉ាក់ដែរជាពួកម៉ាក់ជាពួកពួកម៉ាក់នេះបាទបាទនេះស្និទ្ធស្នាលជាងហ្មងនេះអូបាទនេះស្និទ្ធស្នាលជាងគេស្គប់វៃនុវ័នដែរបាទអូម្ចាស់ WBC 2 ខ្សែបានគាត់ធ្លាប់វៃនុវ័នគេធ្លាប់ប៉ះជាមួយនឹងខ្មែរសរិនយើង 3A ដែរអូ 3A បាទចាញ់ពិន្ទុ 3A ប៉ុន្តែលមើលមើលនៅក្នុងចំណោម3នាក់ហ្នឹងសម្រាប់គូក្មេងគាត់ថាណាគេគេតាំងសម្រាប់បន្ទងខាងអូសម្រាប់ខ្ញុំគាត់ថា2នាក់នេះបងប្អូនអ្នក Mario ហើយនឹង Darren ពួកគាត់ខ្ពស់2នាក់គាត់ខ្ពស់បាទគាត់ខ្ពស់ហើយបន្ទងហើយម្នាក់នេះអត់សូវប្រហាក់ប្រហែលគ្នាខ្ញុំម្នាក់ជួយចិត្តអង់គ្លេសហ្នឹងបាទបងបាទយើងយ៉ាប់ទៅគូក្មេងដែរអូនេះយ៉ាប់មែនបងកម្មវិធីហ្នឹងគឺយ៉ាប់គូហ្នឹងគឺវាសិតតែបកកែដូចគ្នាបងបកកែដូចគ្នាហើយវាមិនមែនណាលាក់លើក្រុមហ្នឹងគឺស្មើស្មើគ្នាសមត្ថភាពប៉ុនគ្នាហ្មងបងបាទបើមើលការប្រកួតបានថងឥឡូវយើងប្រៀបធៀបវិញណាបាទបងការប្រកួតបានថងជាមួយនឹងអូម៉ាទេស៊ីហើយនឹងការប្រកួតបានថងជាមួយបូរ៉ាបាទបងតើបានថងអាចយ៉ាប់ទេជាមួយនឹង3នាក់ទៀតបើតាមលោកគ្រូក្មេងមើលបើតាមខ្ញុំមើលចេះស្ដែងយើងតាមយងតាមសម្ដីបានថងដែរណាបងបានថងក៏ថាប៉ះជាមួយនឹងអូម៉ាទេស៊ីគាត់ចាប់វាយដែរដោយសារគេធំបាទចេះស្ដែងដូចបងប្អូនបានឃើញថាគេធំជាងមែនបាទបាទអញ្ចឹងយ៉ាប់ហើយនៅពេលដែលប៉ះបងបូរ៉ាបាន់ថងគាត់ធ្លាប់ដឹងក្បាច់ឯងគាត់ថាវាយមួយបងបូរ៉ាសុបាយវាយមែនទេសុបាយវាយបាទសុបាយវាយដូចគ្នាថាវាយត្រូវគ្នាបាទមានលើសគ្នាម៉ាតែតិចនិចប្រហែលគ្នាបាទហ្នឹងហើយបងជក់3នាក់នេះបើប្រៀបមួយអូម៉ាទ្រស៊ីមិនដែរគូមិនអូ3នាក់នេះបើសិនជាប៉ះជាមួយនឹងអូម៉ាទ្រស៊ីខ្ញុំគិតថាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំថា3នាក់នេះលើអាចនឹងស៊ីអាចនឹងស៊ីលើជាមួយម៉ាទ្រស៊ីបាទបងចំអញ្ចឹងបាន់ថងមិនកាន់តែធ្វើការធ្ងន់ទេអីធ្វើការស្ងួនជួបបងមកឲ្យមើលឡានហ្គេមស្បើកប៉ុណ្ណាណៃឯងនិយាយមិនស្ងួនមិនតម្រូវទៅបានឡានអត់ស្រួលទេណាបងស្រួលទេចរ3នាក់វាៀបទៅងួនចង់ប្រហែលឡានហ្នឹងបាទបងអឺ3នាក់ហ្នឹងមិនដែរគូវែងយើងគិតពីអាវុធគិតពីក្បាច់ក្បោររបស់គាត់ម្នាក់នេះគឺម្នាក់នេះលឿនម្នាក់ទាំងលឿនទាំងគាត់ឈ្មោះគាត់ឈ្មោះ Darren Darren គាត់ប្រាំងណា Darren Laurent បាទប្រាំងគាត់មានគាត់ចਿੰចូលលឿនអឺហឺហើយគាត់ខ្ពស់ហើយគាត់វាយដៃគាត់ចេះទាត់ហើយជប៉ុងដែរហើយបងម្នាក់នេះគាត់មកសាទរបស់គាត់គាត់វាយស្ទីលហើយគាត់ស្ប៉ាញអេស្ប៉ាញហ្នឹងគាត់នៅក្នុងប្រទេសអេស្ប៉ាញគេស្គាល់គាត់អូគេស្គាល់ហើយម្នាក់នេះគាត់ជាជំនឿជាតិបារាំងអូម្នាក់នេះជាជំនឿជាតិបារាំងដូចគ្នាបងមុខជិះមានអេស្ប៉ាញហ្នឹងមុខគាត់វាយមួយយូធីនដែរអូវាយមួយយូធីនបាទវាយឈ្នះយូធីននៅអ៊ីហ្វម៉ាកម្មវិធីអ៊ីហ្វម៉ាបងបាទបាទបងគាត់វាយមួយយូធីនទៀតបាទសាច់ហ៎បាទចុះអង់គ្លេសនេះអង់គ្លេសនេះគឺកូនសិស្សយ៉ាម៉ារីសុនម្នាក់មួយទៅវាយនៅវ៉ាន់ហ៎បងយ៉ាម៉ារីសុននេះសិតថាចង់គ្រាន់តែ background មកមិនធម្មតាឯហ្នឹងអត់ទេបងអត់ធម្មតាឯបាទបងអត់ធម្មតាឯហើយគូទាំងគូម៉ារ៉ាតុងហ្នឹងហើយទាំងគូផ្សេងៗគឺសិតតែអ្នកប៉កែបងប៉កែបង
ព្រោះកម្មវិធីគេនេះមួយឆ្នាំធ្វើម្ដងតែមួយឆ្នាំក្លំបងឆ្នាំក្លំហើយសម្រាប់កម្មវិធីនៅសុខបរាំបងប្អូនកម្មវិធីជាច្រើនគឺគេធ្វើសុកសៅអាទិត្យតែកម្មវិធីនេះអត់ខ្វល់ទេគឺធ្វើថ្ងៃពុទ្ធពហស្បតិ៍ប៉ុន្តែមនុស្សមក support បាច់និយាយ full ចង់មកកម្មវិធីមិនធម្មតាកម្មវិធីនេះអត់ធម្មតាទេលឺថាកម្មវិធីនេះគេរៀបដូចជាដូចពិធីបុណ្យដែរត្រូវបានមួយឆ្នាំម្ដងសម្រាប់គ្រប់ខួបរបស់គេបងបាទបងមួយឆ្នាំម្ដងប៉ុន្តែមួយឆ្នាំម្ដងគេធ្វើធំធំបាទហើយជួលកន្លែងថ្លៃថ្លៃគូក្មេងគេថាបេសកកម្មទី2របស់បានថងនេះចាប់ប្រមាណ100ដឹងខ្ញុំមកហ៊ានថាប្រមាណ100ទេប៉ុន្តែសម្រាប់ខ្ញុំថាថាតឹងតែងបងប្អូនអរគ្នាថាតឹងតែងបាទគឺវាតឹងតែងមែនតែនចុះក្នុងចិត្តគ្រូក្មេងវិញចង់ឲ្យបានថងជួបអ្នកណាមុនបើក្នុងចិត្តគ្រូក្មេងចិត្តខ្ញុំហ្នឹងណាបាទខ្ញុំចង់ឲ្យបានថងជួបម្នាក់អង់គ្លេសក៏បានហើយម្នាក់អេស្ប៉ាញក៏បានព្រោះម្នាក់អេស្ប៉ាញគាត់វាយល្អតែគាត់វាយក្បាច់យើងអាចនឹងស្តងគ្នាមិនខ្ចេះណាបាទបាទតែខ្លះម្នាក់នេះលឿនបាទលឿនបាទចឹងជួបអង់គ្លេសក៏បានអេស្ប៉ាញក៏បានបាទបងតែបើដើរបើឡើងដល់ដាច់ព្រាត់ជួបបរាំងល្អមើលខ្លាំងមកមួយទៀតបងម្នាក់នេះគាត់ធ្លាប់វាយនៅកម្មវិធីនឹង2ដងហើយម៉ារ៉ាតុងគាត់ឈ្នះម៉ារ៉ាតុងលេខ1ទាំង2ដងទាំង2ដងបាទចឹងបានតែថាគាត់មកតែការពៀនណៃជើងឯងបាទបងគាត់ម៉ារ៉ាតុងគាត់ធ្លាប់ឈ្នះនៅកម្មវិធីហ្នឹងហ្មងអូបាទធ្លាប់ឈ្នះបាទបងអញ្ចឹងវ៉ាន់ថងត្រូវជួបមួយម្ចាស់ជើងឯងម៉ារ៉ាតុង2សម័យកាលក្នុងកម្មវិធីបាទកម្មវិធីហ្នឹងមើលបរាំងគេអានហ្មងគេថា Festival La Belle Équipe Festival បាទពិធីបុណ្យចូលឆ្នាំផុសហើយកម្មវិធីផុសគេអញ្ចឹងណាបាទចុងថ្ងៃហ្នឹងមនុស្សទស្សនាមិនធម្មតាណាអូមនុស្សច្រើនខ្ញុំធ្លាប់មានវីដេអូនៅកម្មវិធីហ្នឹងបងប្អូនអរគ្នាបាទគឺមនុស្សពេញគុំក្មេងដល់ទៅគូកម្មវិធីហ្នឹងណាបានដល់ហើយនៅកម្មវិធីហ្នឹង2ដងទី2ដងណាបាទមិនតែកាឡាកោគេអូបងប្អូនថាគេអត់វាយមានអាម៉ាទៅអត់មានគេដាក់តែ5គូទៅ6គូហើយសិតតែ professional ទាំងអស់សិត professional បាទបងចាំថាអ្នកទាំង3នេះសិតតែ professional ហើយបាទ professional តែគេការពាក្យកែងដែរគេពាក់កែងមិនតែវាយបានវាយបានដូចគ្នាវាយដូចកម្មវិធីយើងដែរយើងកម្មវិធីយើងពាក់កែងតែវាយបែកអញ្ចឹងវ៉ាន់ថងលើកនេះរៀងយ៉ាប់យឺតយ៉ាបាទបងបាទគឺតាំងតែងទាំងកីឡាករផ្សេងផ្សេងនៅមកស្រុកខ្មែរក៏តាំងដែរហើយគូផោះបញ្ញាទាំងគូផោះបងព្រមសំណាងគូផោះឡើយចិត្តាគឺគេស្ដាប់អ្នកប៉កែដូចនិយាយពីពុំសំណាងវិញមិនដែរគ្រូខ្មែរខ្ញុំឃើញដៃគូគាត់ហើយខ្ញុំដូចជានិយាយស្មោះត្រង់ហ្មងដូចជាមុនដំបូងណាយើងសង្ឃឹមច្រើនដល់ពេលគាត់ឃើញដៃគូហើយខ្ញុំដូចគិតតែ50-50មែនបងប្អូនទាំងអស់គ្នាបងប្អូនអរគ្នានៅស្រុកខ្មែរអត់តស្គាល់គូផោះបងព្រមសំណាងច្បាស់ហើយប៉ុន្តែបានឃើញតែខ្សែក្រវ៉ាត់បាទពេលខ្លះឃើញខ្សែក្រវ៉ាត់កំតន់អាញាក់សាច់ប៉ុន្តែអ្វីដែលបងប្អូនត្រូវដឹងថាម្នាក់នេះគេល្អផោះគេមែនខ្សែក្រវ៉ាត់ច្រើនប៉ុន្តែគេល្អផោះគេមែនបាទឡៅយត្រាលូនបញ្ញាវ៉ាន់ថងហើយនៅគ្រូក្មេងបាទសិតតែតឹងទាំងអស់ហ្មងអូតឹងបងតឹងគូខ្ញុំគេមកមើលខ្ញុំវាយដែរបងអូគេមកសុំថតថ្ងៃនេះខ្ញុំនឹងឲ្យបងមើលនេះខាងម្ចាស់គេមកបាទថតអីអូតែគាត់ឡើងថ្ងៃ27ហ្នឹងម្នាក់ហ្នឹងមកវាយយើងជាងហើយបាទហ្នឹងហើយគាត់មកមើលហើយគាត់មកថតរូបគ្រូរបស់គាត់និងម្ចាស់កម្មវិធីគេឲ្យថតរូបមួយគ្នានេះមកសោមកហើយគេថានៅក្នុងឆ្នាំនេះតើអ្នកណាលេខ1នៅក្នុងប្រភេទតំនឹងហ្នឹងនៅក្នុងប្រទេសបារាំងគេចង់ដឹងថាអ្នកណាលេខ1នេះចង់អាចទៅសេថាអញ្ចឹងបាទអញ្ចឹងបានថងត្រូវទាំងបានថងទាំងបញ្ញាទាំងត្រាយទាំងធ្វើការធ្ងន់ហ្នឹងអូធ្ងន់បងមើលយើងទាំងអស់ធ្ងន់សាក់សម័យអ្នកណាធ្ងន់ជាងគេធ្ងន់ណាស់ងន់និយាយគឺគូម៉ារ៉ាតុងហើយនឹងគូបងព្រមសំណាងមិនណាយហើយផ្ដាំទៅពូណាងអូចឹងពូណាងខំប្រឹងវឹកហាត់ពូណាត្រូវយកឈ្នះឲ្យបាត power បាទយកឈ្នះឲ្យយកតិចនិចឲ្យច្រើនមើលប្រហែលពីគូណាងនេះគូពូណាងឬខ្ញុំឃើញលួចមើលវីដេអូខ្លះៗឃើញដៃលឿនដែរបាទព្រុសប្រាក់បាទហើយ3ទឹកគេវាយហ៎បាទអូបាទអញ្ចឹងម៉ែថាចុកគូ
ជាត្រាទូតាដល់មានហើយបើហៅគូឡៅជាត្រាល្អដូចគ្នាបាទបងល្អហើយបើគូបញ្ញាគូបញ្ញាក៏ល្អដែរគូបញ្ញាវាយឆ្វេងដៃហើយបញ្ញាគាត់គាត់ចាប់ឆ្វេងបញ្ញាបងដូអត់អប់មែនទេអ្នកឆ្វេងដៃលោកអ៊ូដាបណ្ដាលោកអ៊ូបែបខ្ញុំបណ្ដាអូស្អប់ឆ្វេងដៃឥឡូវជួបទៀតអីវាយប៉ះអ្នកឆ្វេងអើហើយគេតំឆះខ្សែក្បាត់ដែរបងគូណាគេគូបញ្ញាតំឆះខ្សែក្បាត់កាលមួយខែមុនគេឆះខ្សែក្បាត់បងអញ្ចឹងតឹងចាំងបញ្ញាតឹងវ៉ាន់ថងឯងសយ៉ាប់ទេថាទាំងអស់បងតាំងមិនអស់បងអូចឹងបងប្អូនយើងនៅខ្មែរកាជក់ចិត្តហ្នឹងកាន់តែជក់ចិត្តហើយបងប្អូនទាំងអស់គ្នាហើយកីឡាករក៏កាន់តែខំប្រឹងក៏កាន់ក៏បុកពោះដែរបាទដើម្បីចង់បានជ័យជម្នះឲ្យបងប្អូនខ្លាចអត់បានទៅខ្លាចបងប្អូនអត់សុខចិត្តអញ្ចឹងណាបាទពួកខ្ញុំទាំងអស់គ្នាខំប្រឹងបាទឥឡូវគ្រូក្មេងដាក់ភាគរយជ័យជម្នះមកទៅលើកីឡាករយើងទាំង4នាក់ឥឡូវយើងទាំងអស់យើងមាន5នាក់មែនទេបងកីឡាករខ្មែរសម្រាប់ខ្ញុំហ្នឹងកុំកាន់បងប្អូនទាំងអស់គ្នាបើនិយាយខុសអីឥឡូវយើងឲ្យបានឈ្នះ3នាក់គឺល្អហើយបើយើងបានឈ្នះ3នាក់គឺល្អហើយបាទគឺពួកគេសារបកាយបកាយសារបកាយបាទកម្មវិធីធំគេទេណាបាទកម្មវិធីធំរបស់គេបាទសម្រាប់ពួកមិញគេថាចំណេញដល់គុណខ្មែរខ្លាំងអូចំណេញខ្លាំងបងប្អូនទាំងអស់គ្នាគឺដូចយើងធ្វើនៅបុកដូរអញ្ចឹងបើសិនមួយថ្ងៃអញ្ចឹងគឺញាក់សាច់បាទគឺគេសេចពីថាគុណខ្មែរបុកដូរគុណខ្មែរបុកដូរបាទហើយដល់ពេលឥឡូវយើងទៅកម្មវិធីធំគេនៅថ្ងៃ27ទៀតធ្វើឲ្យបរទេសគេដឹងថាខ្មែរបាទហើយគេទៅសេភ្ជាប់ជាមួយនឹងគុណខ្មែរទៀតបាទថ្ងៃហ្នឹងបាទអញ្ចឹងធ្វើឲ្យជាស្គាល់ខ្មែរយើងកាន់តែខ្លាំងហើយសូម្បីទាំងខោពាក់វាយគឺគេឌីហ្សាញឲ្យយើងដាក់អក្សរខ្មែរទៀតបងប្អូនមានអក្សរខ្មែរទៀតបាទតែយើងប្រើខោគេមែនប្រើខោគេប៉ុន្តែគេធ្វើឲ្យខោយើងដាក់គេអ្នកធ្វើឲ្យយើងដាក់អក្សរខ្មែរអូបាទអញ្ចឹងយើងវាជាផលចំណេញមែនដែរនេះហើយវាយភ្លេងខ្មែរទៀតបាទអឺកម្មវិធីនោះតែមានគុណខ្មែរទៅវាយច្រើនដែរគេដូចមានសាសៀងហៃមួយអត់មានទេបងអត់មានដោយសារតែយើងពីមុនយើងអត់មានការតំណាក់តំណងតែពេលឥឡូវយើងបានតំណាក់តំណងជាមួយស្ថាបតិតគឺលោកសឿវណ្ណៃនិងបងអាល់វៀគាត់តំណាក់តំណងជាមួយគ្នាជាមួយលោកជូលៀងនៅទីក្រុងប៉ារីសហ្នឹងបាទអញ្ចឹងទៅក៏យើងបានចាប់ដៃគ្នាធ្វើមកចូលដាក់ធីមខ្មែរប្រៃដែលគេចង់បានបាទបងបានធំផងដែរគេចង់បានមួយហើយកីឡាករទាំងអស់ហ្នឹងមិនមែនយើងអ្នករើសណាបងប្អូនអ្នកគ្នាគឺខាងគេអ្នករើសបាទគេអ្នករើសចង់បានបាទបាទបាទអញ្ចឹងយើងថ្ងៃនោះជួបចាំមើលបាច់ផ្សែងប៉ុណ្ណាចាំជួបថ្ងៃ27ហ្នឹងឯងបាច់ផ្សែងហ្នឹងបាទ